អ្នកទាំងអស់គ្នាតែងតែឈឺក្បាលមែនទេចុះអ្នកទាំងអស់គ្នាដែលដឹងអត់ថាមានមូលហេតុអ្វីខ្លះដែលនៅជុំវិញនៃការឈឺក្បាលរបស់យើងរោគសញ្ញានៃការឈឺក្បាលបណ្ដាលមកពី2មូលហេតុធំៗមូលហេតុទី1គឺជាមូលហេតុដែលមកពីក្បាលហ្មងមូលហេតុទី2គឺជាមូលហេតុដែលមិនមែនមកពីក្បាលចំពោះមូលហេតុដែលមកពីក្បាលអាចមកពីទី1ដោយសារតែការប៉ះទង្គិចទៅលើខួរក្បាលធ្វើឲ្យគាត់មានឈាមកកក្នុងខួរក្បាលទី2អាចមកពីការដាច់ជាសាច់ឈាមក្នុងខួរក្បាលដោយសារតែការលើសម្ពាធឈាមភាគច្រើនទៅលើមនុស្សចាស់ទី3អាចមកពីគាត់មានដុំសាច់ក្នុងខួរក្បាលដែលធ្វើឲ្យគាត់ឈឺក្បាលរ៉ាំរ៉ៃរយៈពេលយូរទី4ដោយសារតែគាត់មានឈាមក្នុងស្រោមខួរក្បាលរ៉ាំរ៉ៃដោយសារតែវ័យគាត់ចាស់មនុស្សដែលគាត់ហូបស្រាច្រើនឬក៏គាត់មានបញ្ហាប៉ះទង្គិចទៅលើខួរក្បាលពីមុនមកឬក៏ជំងឺផ្សេងដែលអាចមានការបង្ករោគដោយសារតែការលាកសងខួរជាដើមចំពោះមូលហេតុដែលមិនមែនមកពីបញ្ហាខួរក្បាលទី1អាចមកពីបញ្ហាតាក់ទងទៅនឹងភ្នែកគាត់ញញោកភ្នែកគាត់ស្វាំងខំប្រឹងមើលពិបាកមើលក៏ឲ្យឈឺក្បាលដែរទី2ដោយសារតែគាត់មានបញ្ហាលាកចំមាស់បំពង់កក៏ឲ្យឈឺក្បាលដែរទី3អាចបញ្ហាទៅលើធ្មេញគាត់នឹងមានតកៅស៊ីឈឺធ្មេញក៏ឲ្យឈឺក្បាលដែរទី3អាចមកពីកត្តាផ្លូវចិត្តមានន័យថាគាត់ stress គាត់គិតច្រើនគិតរឿងលុយបញ្ហាទៅលើគ្រួសារបញ្ហាទៅលើសម្ពាធពីការងារពេកក៏ឲ្យគាត់ឈឺក្បាលដែរបាក់ទឹកចិត្តក៏ឲ្យឈឺក្បាលដែរណាចុងក្រោយគឺតាក់ទងទៅនឹងជំងឺទូទៅអាចមកពីគាត់ខ្វះជាតិស្ករធ្វើការអស់កម្លាំងខ្លាំងពេកក៏ឲ្យឈឺក្បាលដែរការលើសសម្ពាធឈាមក៏ឲ្យឈឺក្បាលឬក៏ជំងឺណាដែលឲ្យក្តៅខ្លួនក៏ឲ្យឈឺក្បាលដែរជាចុងក្រោយខ្ញុំចង់ណែនាំថាមិនសុកយើងឈឺក្បាលទេមូលហេតុនៃការឈឺក្បាលមានច្រើនអញ្ចឹងអ្នកទាំងអស់គ្នាគួរតែពិគ្រោះយោបល់ជាមួយគ្រូពេទ្យឯកទេសដើម្បីរកវិនិច្ឆ័យបានច្បាស់លាស់និងព្យាបាលចំគោលដៅ